សូមស្វាគមន៍មកកម្ពុជា យើងត្រូវការ rapper គីឡូធ្ងន់ បាយថាម៉េចមិញ ចង់ឲ្យ Allergy rap អំពីខ្មែរធ្វើបានហើយស្វាគមន៍ភ្ញៀវទេសចរប្រាប់គាត់អំពីចំណុចល្អៗ បាយត្រូវការអឿនអត់ OK តោះដៃខ្លាចយឺ ចាំមើលមើល ឈានជើងប៉ះផ្ទាល់ដីសវណ្ណសូមស្វាគមន៍ក្រុមឈានសង្ឃព្រោះតែនាងគឺជាភ្ញៀវសំខាន់ពួកយើងធ្វើដំណើរមកឆ្ងាយខ្មែររះក្នុងចំណោមបោកកាយ បងខ្ញុំមានអារម្មណ៍ថាដូចខ្វះអីម្យ៉ាងសូមថែមភ្លេងខ្មែរបានអត់ Allergy អ្នកលេងផ្ទាល់មែន បងអើយលឿនតិចមកបងប្រញាប់ ចូលបងហើយនៅ ឈប់បងបងហើយនៅ អេហើយតាំងពីម្សិលមិញហ៎លោកបង ខ្ញុំមានអារម្មណ៍ថាមុនខ្ញុំចូលនឹងវាស្ទើរតិចបង អូខ្ញុំមានមិត្តភក្តិមួយធ្វើការជាអ្នកបើកយន្តហោះគាត់ pilot អញ្ចឹងចាំមើលសុំសលេងគាត់មួយសិនចង់សុំអាសលេងនៅកន្លែង pilot បើកអាចុចពាក់ប៉ក់ពាក់ប៉ក់ហ្នឹងផ្ញើមកតិចមកតាម Telegram ណា Thank you ឥឡូវយើងសាកស្ដាប់មួយគ្នា បូកសលេងមិញចូលគ្នាឥឡូវយើងបានប៉ុណ្នេះ ឈានជើងប៉ះផ្ទាល់ដីសវណ្ណសូមស្វាគមន៍ក្រុមឈានសង្ឃព្រោះតែនាងគឺជាភ្ញៀវសំខាន់ មានអារម្មណ៍ថានៅតែស្ទើរបង អាឡូ សួស្តីបង អនឯងចាំអាពេលបងសុំសលេងអនឯង record នៅពលានអត់លានឲ្យចូល ចាំតា ឥឡូវបងចង់សុំមួយទៀតចង់ឲ្យអនឯងនិយាយថា Ladies and gentlemen, please welcome to Cambodia ឥឡូវហ្នឹងចាំ send តាម Telegram ហ៎ បានតា Ladies and gentlemen, please welcome to Cambodia. ភ្នំពេញរាជធានីល្អសោភាកយកូនចាំងទៅមុងផ្ទៃកងគារស់រារះតែអ្នកគ្រប់គ្រាហោះទៅខ្ពស់ជាមួយគ្នាសូមស្វាគមន៍មកកម្ពុជា ដល់ទៅមិនដែរបងហាក់តាណាបរិយ អញ្ចឹងសរុបមកវិញទាំងអស់ពួកយើងធ្វើបានប៉ុណ្នេះ Ladies and gentlemen, please welcome to Cambodia. 25ខេត្តក្រុងភ្ជាប់គ្នាជាទម្រង់ជាដែនដីនៃក្តីសង្ឃឹម សូមស្វាគមន៍មកកម្ពុជា យកសន្តាននំមិត្តបានទាំងក្រុងទាំងស្រែ ធានាស្រុកខ្មែរមកលេងបានក្នុងកាយ យើងអ្នកនរគ្នាកុំភ្លេច follow ហើយនិង subscribe យើងម្នាក់មួយផង បទនេះគឺនឹងចេញនៅថ្ងៃស្អែក ហើយបទមួយនេះមានចំណងជើងថាដែនដីនៃក្តីសង្ឃឹម Land of Hope។